ានមកដល់ការធ្វើ content នេះតាមពិតគឺដោយសារតែខ្ញុំរស់ស៊ីប្រជាជនហ្នឹងឯងគឺខ្ញុំត្រូវតែធ្វើការដើម្បីដោះបំណុលបណ្ដាលហើយខ្ញុំឆ្លៀតពេលមកធ្វើវីដេអូបណ្ដាលចៃរំលែកក៏ចំណេះដឹងទូទៅតាក់ទងជាមួយនឹងការផលិតវីដេអូនេះអញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេកុំឲ្យខាតពេលអ្នកនរគ្នាតាសូមជួបជាមួយនឹង topic ដែលមានចំណងជើងថា The Art of Surrender by Bong Film Reel សូមជើញលោកសួរអ្នកនរគ្នាអ្នកទាំងអស់គ្នានៅក្នុង hall នេះប្រកាសជាធ្លាប់ឮពាក្យមួយដែលគេនិយាយថា you are the author of your own life story អ្នកទាំងអស់គ្នាគឺជាអ្នកនិពន្ធសាច់រឿងនៅក្នុងជីវិតរបស់អ្នករៀងៗខ្លួនប៉ុន្តែខ្ញុំចង់សួរអ្នកទាំងអស់គ្នាមកសំណួរនៅក្នុង hall នេះទាំងអស់គ្នាតើមានអ្នកគេម្នាក់គិតថាខ្លួនឯងគឺជាអ្នកនិពន្ធដ៏ពូកែបើមានសូមលើកដៃអូខេមានតិចមែនទែនអញ្ចឹងហេតុអីក៏យើងគិតថាយើងមានសមត្ថភាពនិពន្ធជីវិតខ្លួនឯងបានបើយើងអត់ជាអ្នកនិពន្ធដ៏ពូកែផងអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយដែលវាបានកែប្រែជីវិតខ្ញុំច្រើនមែនទែនរហូតដល់ខ្ញុំមើលខ្លួនឯងសឹងតែអត់ស្គាល់មករយៈក្រោយហ្នឹងហើយខ្ញុំឲ្យឈ្មោះវាថា The Art of Surrender សិល្បៈនៃការចោះចាញ់ប៉ុន្តែចោះចាញ់កន្លែងនេះមិនមានន័យថា give up ទេចោះចាញ់នេះគឺមានន័យថា surrender អញ្ចឹងចង់ដឹងថាតើវាកែប្រែជីវិតខ្ញុំមិនខ្លះយើងស្ដាប់ពីសាច់រឿងរបស់ខ្ញុំទាំងអស់គ្នាមុនដំបូងខ្ញុំគឺជាមនុស្សម្នាក់មិនខុសពីអ្នកទាំងអស់គ្នាមិនខុសពីអ្នកដទៃទេគឺយើងតែងតែមានគោលដៅជីវិតរបស់យើងរៀងៗខ្លួនយើងចង់ក្លាយជាមនុស្សម្នាក់ដែលមានផ្ទះមួយមានឡាននោះនៅជួបជុំគ្រួសារមានមុខរបរមួយផ្ទាល់ខ្លួននោះនៅមានសេរីភាពអីចឹងទៅអញ្ចឹងដើម្បីសម្រេចរឿងហ្នឹងបានខ្ញុំបានព្យាយាមធ្វើការសន្សំលុយហើយយកលុយហ្នឹងមកបង្កើតជាចំនួនអីផ្សេងផ្សេងដើម្បីខ្ញុំគិតថាវាមានតែផ្លូវហ្នឹងទេទើបរុញទៅដល់អ្វីដែលខ្ញុំចង់បានប៉ុន្តែឆ្លងកាត់ការព្យាយាមសាក់ល្បងបង្កើតនៅចំនួន 2-3 ដងក្រោយមកមុខចំនួនទាំងអស់ហ្នឹងគឺតែងតែបរាជ័យរហូតហើយអ្វីដែលខ្ញុំទទួលបានគឺបំណុលជាច្រើននៅពីក្រោយខ្នងរបស់ខ្ញុំបំណុលអស់ទាំងហ្នឹងវាធ្វើឲ្យខ្ញុំមានភាពសោកស្ដាយមែនទែនព្រោះថាទន្ទឹមគ្នានឹងបំណុលនៅពីក្រោយហ្នឹងគឺខ្ញុំបានរកឃើញខ្លួនឯងថាតាមពិតការងារដែលខ្ញុំធ្វើរាល់ថ្ងៃពេលហ្នឹងជាវិស្វករហ្នឹងមិនមែនជាអ្វីដែលខ្ញុំចូលចិត្តធ្វើទេខ្ញុំចូលចិត្តធ្វើវីដេអូប៉ុន្តែខ្ញុំអត់អាចឈានជើងទៅរកក្តីសម័យរបស់ខ្ញុំបានទេដោយសារតែនៅខាងក្រោយខ្នងខ្ញុំនឹងមានបំណុលច្រើនពេកអញ្ចឹងគឺខ្ញុំត្រូវតែធ្វើការដើម្បីដោះបំណុលបណ្ដាលហើយខ្ញុំឆ្លៀតពេលមកធ្វើវីដេអូបណ្ដាលពេលខ្លះខ្ញុំគេខ្ញុំអង្គុយគិតមើលថាតើហេតុអីបានជាជីវិតរបស់មនុស្សយើងវាស្មុគស្មាញអញ្ចឹងវាអត់គួរណាលំបាកអញ្ចឹងព្រោះថាគ្រាន់តែចង់ធ្វើអ្វីតែខ្លួនឯងស្រឡាញ់ឬក៏រស់នៅក្នុងជីវិតមួយនេះវាគួរតែងាយស្រួលជាងហ្នឹងចឹងខ្ញុំក៏អង្គុយ scroll Facebook លេងលេងទៅខ្ញុំក៏ជួបរូបភាពមួយស្លឹកដែលគេផុសលេងគេបានដាក់រូបពីរទន្ទឹមគ្នា your plan versus god plan and your plan គឺដូចយ៉ាងខ្ញុំគិតចឹងមានផ្ទះវិឡាទូចមួយមានឡានមួយមានគ្រួសារពីរបីនាក់អីចឹងទៅដល់ពេល god plan វិញមានវិឡាដ៏ធំឡានទំនើប 3-4 គ្រួសារកក់ក្ដៅជួបជុំគ្នាដូចគ្នារូបភាពមួយហ្នឹងវាជារូបភាពសាមញ្ញប៉ុន្តែវាបាន trigger អារម្មណ៍របស់ខ្ញុំច្រើនមែនទែនខ្ញុំចាប់ដើមមានកម្រិតមួយថាអូប្រហែលជាអ្វីដែលខ្ញុំកំណត់ខ្លួនឯងថាជាគោលដៅរបស់ខ្ញុំហ្នឹងវាមិនមែនជាអ្វីដែលខ្ញុំសមទទួលបានទេខ្ញុំជីវិតមួយនេះខ្ញុំប្រហែលជាគួរតែទទួលបានជីវិតមួយដែលល្អជាងអ្វីដែលខ្ញុំគិតពីមុនហ្នឹងមកទៀតកម្រិតតែប៉ុណ្្នឹងឯងបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំមិនមែនជាអ្នកនិពន្ធដ៏ប្រកែម្នាក់ឯងខ្ញុំអាចនិពន្ធសាច់រឿងជីវិតរបស់ខ្ញុំបានទេប៉ុន្តែខ្ញុំអាចធ្វើជាតួអង្គម្នាក់ដែលដើរនៅក្នុងសាច់រឿងនឹងបានទៅតាមនរណាម្នាក់ដែលគេជាអ្នកនិពន្ធជីវិតឲ្យខ្ញុំអាចយើងអាចហៅថាជា God ជា Universe
ជាច្បាប់ធម្មជាតិ whatever អាចហៅថាអីក៏បានដែរខ្ញុំគ្រាន់តែដឹងថាជីវិតមួយហ្នឹងខ្ញុំគ្រាន់តែមានទូនាទីជាអ្នកសំដែងខ្ញុំមិនមែនទូនាទីជាអ្នកសរសេររឿងហ្នឹងទាំងអស់ហ៎អញ្ចឹងខ្ញុំក៏ចាប់ដើម surrender to life ខ្ញុំចាប់ដើមចោះចាញ់ហ៎ខ្ញុំអត់ព្យាយាមគ្រប់គ្រងអ្វីទាំងអស់នៅជីវិតខ្លួនទេបន្ទាប់មកទៀតខ្ញុំក៏អង្គុយ reflect មើលថាតើបញ្ហាទាំងអស់ដែលកើតឡើងចំពោះខ្ញុំការរស់ស៊ីបរាជ័យបំណុលរបស់ខ្ញុំទាំងអស់ហ្នឹងវាកើតឡើងមកដើម្បីអីខ្ញុំអង្គុយគិតទៅក៏ខ្ញុំនឹកឃើញថាតាមពិតខ្ញុំឈានមកដល់ការធ្វើ content នេះតាមពិតគឺដោយសារតែខ្ញុំរស់ស៊ីបរាជ័យនឹងឯងពេលហ្នឹងខ្ញុំរស់ស៊ីបរាជ័យទៅខ្ញុំក៏នឹកឃើញថាមកពីខ្ញុំអត់ចេះធ្វើ sales and marketing អញ្ចឹងកាលហ្នឹងខ្ញុំបង្ខំខ្លួនឯងឲ្យធ្វើ video ខ្លះៗដើម្បីយកមក promote business របស់យើងក្រោយមកទៅខ្ញុំដឹងថាការធ្វើ video ហ្នឹងជា passion របស់ខ្ញុំរកឃើញ passion របស់ខ្ញុំនៅក្នុងការជួបជាមួយនឹងឧបសគ្គជាច្រើនដែលមនុស្សទូទៅអាចមើលថាវាគឺជារឿងដែលកើតមកដើម្បីបំបាក់យើងប៉ុន្តែបែរជាជួយឲ្យខ្ញុំរកឃើញ passion ខ្លួនឯងវិញបន្ទាប់មកទៀតខ្ញុំសម្លឹងមើលទៅបំណុលជាច្រើនរបស់ខ្ញុំហ្នឹងខ្ញុំក៏រកឃើញថាតាមពិតវាបានបង្រៀនខ្ញុំឲ្យចេះខ្លាចជាមនុស្សម្នាក់ដែលគ្រប់គ្រងហិរញ្ញវត្ថុព្រោះថាពីមុនហ្នឹងខ្ញុំអត់ចេះគ្រប់គ្រងលុយកាក់ទេខ្ញុំរកស៊ីក៏ដោយគឺខ្ញុំអញ្ញាញខ្ជះខ្ជាយមែនទែនចំណូលចំណាយនឹងទៅណាទៅណីហើយចំណេះដឹងហិរញ្ញវត្ថុនេះវាអាចជួយឲ្យខ្ញុំខ្លាចជាមនុស្សម្នាក់ដែលនៅពេលដែលខ្ញុំខ្លាចជា content creator គឺត្រូវតែចេះ financial planning គ្រប់គ្រងហិរញ្ញវត្ថុនឹងច្រើនមែនទែនព្រោះយើងជាបុគ្គលឯករាជ្យខែខ្លះមានការងារខែខ្លះក៏អត់បើមិនយើងអត់ចេះគ្រប់គ្រងគឺយើងនឹងពិបាកខ្លាំងមែនទែនអញ្ចឹងខ្ញុំរកបានឃើញទស្សនវិជ្ជា2ទី1គឺខ្ញុំអត់ចាំបាច់គ្រប់គ្រងជីវិតខ្លួនឯងនិពន្ធជីវិតខ្លួនឯងពេកទេខ្ញុំគ្រាន់តែ setចំណុចណាមួយអាចថាជាត្រីវិស័យទៅទិសខាងជើងចំណុចនឹងមួយទៅបន្ទាប់មកខ្ញុំដើរពីមួយជំហានទៅមួយជំហានបើសិនជាខ្ញុំជួបឧបសគ្គខ្ញុំគ្រាន់តែចាំក្នុងចិត្តយ៉ាងច្បាស់ថាឧបសគ្គមិនដែលកើតមកដើម្បីវាយបំបាក់ខ្ញុំទេបញ្ហាកើតឡើងមិនដែលកើតឡើងដើម្បីសម្លាប់ខ្ញុំទេនៅក្នុងបញ្ហាទាំងអស់គឺសុទ្ធតែមានមេរៀននៅក្នុងហ្នឹងអញ្ចឹងឲ្យតែខ្ញុំរកឃើញមេរៀនណាមួយដែលបង្រៀនខ្ញុំនៅក្នុងបញ្ហាហ្នឹងគឺខ្ញុំខ្លាចជំនុំអ្នកដែលលែងគ្រប់គ្រងលែងទៅបានគ្រប់គ្រងដោយបញ្ហាហ្នឹងហើយគឺខ្ញុំឆ្លាស់ខ្លួនខ្លាំងមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាអាចនឹងឆ្ងល់មួយទៀតថាបើយើង surrender អញ្ចឹងអត់មាន plan អីច្បាស់លាស់អញ្ចឹងតើយើងរស់នៅប្រចាំថ្ងៃរស់នៅម៉េចអត់មានគោលអត់មានដឹងថាខ្លួនឯងត្រូវធ្វើអីមែនសម្រាប់ខ្ញុំមានគោលការណ៍មួយទី1គឺខ្ញុំចងចាំថាដាំអីបានផ្លែហ្នឹងដាំស្វាយបានស្វាយដាំក្រូចបានក្រូចធ្វើល្អបានល្អយើងញ៉ាំល្អសុខភាពល្អទី2ខ្ញុំប្រៀបធៀបជីវិតរបស់ខ្ញុំដូចជាមកខ្សែវែងអញ្ចឹងក្នុងមួយថ្ងៃអញ្ចឹងបំបែកវាជាការសម្រេចចិត្តទូចនៅក្នុងគណៈមួយផ្សេងគ្នាអញ្ចឹងការសម្រេចចិត្តរបស់ខ្ញុំហ្នឹងខ្ញុំសម្រេចចិត្តមិនឧទាហរណ៍ខ្ញុំលើកយករឿងមក OYL នេះតាមពិតខ្ញុំអត់គួរមកទីនេះទេដោយសារតែថ្ងៃដែល schedule កម្មវិធីនេះគឺគៀកនឹងថ្ងៃដែលកូនដែលគ្រូសាខ្ញុំឆ្លងទន្លេមែនទែនអញ្ចឹងបើខ្ញុំគិតតាមហេតុនិងផលខ្ញុំអត់គួរឆ្លើយថា yes ដើម្បីមកកម្មវិធីនេះទេប៉ុន្តែខ្ញុំសម្រេចចិត្តមកដោយខ្ញុំយោងតាមចំណុចមួយចំនួនទី1គឺខ្ញុំសម្រេចចិត្តដោយផ្អែកទៅលើចំណាប់អារម្មណ៍នៅពេលដែលមានគេសួរខ្ញុំប្រវល់ខ្ញុំធ្វើរឿងអីមួយតើខ្ញុំ excited ប៉ុណ្ណាហើយរឿងហ្នឹងវាត្រូវជាមួយ passion ខ្ញុំប៉ុណ្ណាអញ្ចឹងបើសិនជាវាត្រូវពីចំណុចហ្នឹងខ្ញុំនឹង say yes ហើយខ្ញុំនឹងខំប្រឹងធ្វើឲ្យអស់លទ្ធភាពតាមដែលធ្វើទៅបានហើយ I don't expect anything ខ្ញុំអត់ expect ថាខ្ញុំនឹងមកហ្នឹងដើម្បីបានអីទេអញ្ចឹងអ្នកនរគ្នាមានគោលការណ៍ធ្វើសម្រេចចិត្តទូចទៅតាមចិត្តដែលយើងស្រឡាញ់ចំណង់ចំណូលចិត្តចំណាក់អារម្មណ៍របស់យើងមិនបាច់រំពឹងថាបានអីទេខំធ្វើវាឲ្យអស់ពីលទ្ធភាពបន្ទាប់មកនៅពេលដែលអ្នកនរគ្នាពេលខ្លះជួបឧបសគ្គត្រូវចាំថាឧបសគ្គកើតឡើងដើម្បី
បង្រៀនយើងមិនមែនកាត់ឡើងដើម្បីសម្លាប់យើងទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្លាប់បរាជ័យចំពោះរឿងអីពីមុនអ្នកទាំងនេះសូមចងចាំនៅគោលការណ៍មួយចំនួនហ្នឹងបន្ទាប់មកអ្នកទាំងនេះអាច start again បានអរគុណ